ែលព្រះពុទ្ធសាសនាមានការបង្ហាញផ្លូវយើងដឹងតែថាអ្វីហៅថាកំណើតនរកហើយអ្វីហៅថាកំណើតប្រេតហើយអ្វីហៅថាកំណើតអសុរកាយប៉ុន្តែបំណងរបស់យើងដែលអញ្ជើញមកនេះអាត្មាគិតថាយើងមកសំដៅទៅរកប្រេតមែនទេញាតិញោមបងប្អូនយើងមកហ្នឹងគឺយើងមកសំដៅមករកប្រេតហើយប្រេតដែលយើងគិតថាដែលយើងមកហ្នឹងគឺថាប្រេតហ្នឹងមករកវត្តហើយនឹងយើងគិតចឹងណាឥឡូវអាត្មាដោះបញ្ហាហ្នឹងអាត្មាចង់លើកឡើងពីរឿងកំណើតមនុស្សដែលកើតនៅក្នុងនរកវិញនៅក្នុងន័យធម៌កំណើតដែលសត្វលោកទៅកើតជានរកលោកពោលថាគឺជាសត្វដែលធ្វើទុកធ្ងន់ធ្ងរមានន័យថាលោកឲ្យយើងពិនិត្យទៅលើសភាពការរស់នៅរបស់សត្វទាំងឡាយឯណាដែលជាមនុស្សមិនដែលធ្វើបុណ្យតល់តែសោះមានន័យថាបុណ្យក៏ធ្វើឈើក៏កាប់អញ្ចឹងនៅក្នុងន័យធម៌លោកបានយកបបហេតរបស់បុរស4រូបដែលកើតជាសត្វនរកនោះបុរស4រូបដែលជាសម្លាញ់គាត់កើតមកជាមនុស្សដូចយើងដែរអញ្ចឹងញាតិញោមគាត់កើតមកជាមនុស្សដូចយើងដែរហើយសួរថាគាត់ធ្វើធនណាបានគាត់ទៅកើតជាកំណើតនរកគឺបុរស4រូបដែលជាសម្លាញ់ហ្នឹងគឺគាត់លេងដោយល្បែងស្រីល្បែងស្រាដើរលេងយប់ជាដើមចឹងបាននៅក្នុងបរាភវៈសូថាម៉េចអ្នកលេងល្បែងស្រាល្បែងស្រីវិញះអញ្ចឹងកាលណាដែលបុគ្គលមិនដែលធ្វើបុណ្យតល់តែសោះនឹងនៅក្នុងន័យធម៌ណាញោមមិនដែលធ្វើបុណ្យតល់តែសោះហើយលេងល្បែងស្រីល្បែងស្រានោះមានន័យថាសន្សំពូជនរកហើយសន្សំពូជនរកចំណីរបស់សត្វនរកគឺភ្លើងញោមចំណីរបស់សត្វនរកគឺភ្លើងហើយនឹងគឺកម្ដៅនៃអំណាចកម្មរបស់ខ្លួនឯងអញ្ចឹងអត់អាចមកសោយបាយបិណ្ឌបានទេតើណែអត់អាចមកសោយបាយបិណ្ឌបានទេប្រសិនបើសត្វណាទៅកើតជានរកហើយមកសោយបាយបិណ្ឌមិនបានព្រោះឡាយនៅក្នុងនរកហើយកំណើតរបស់នរកហ្នឹងគឺជ្រៅណាស់ជ្រៅទាំងចម្ងាយហើយជ្រៅទាំងពេលវេលាទៅសោយទុកនៅក្នុងនរកហ្នឹងអស់កាប់នៃផែនដីសត្វហ្នឹងណាអស់កាប់នៃផែនដីនឹងអាត្មាលើកសង្ខេបមួយទៅពយល់ឲ្យបងប្អូនយល់ទី2ប្រែតនេះដល់រឿងប្រែតដែលយើងមកបោះបាយបិណ្ឌនេះយើងសំដៅរឿងប្រែតប្រែតនៅក្នុងន័យធម៌គឺលោកពញ្ញុលបានដល់បុគ្គលទាំងឡាយឯណាដែលសន្សំកុសលផលបុណ្យហើយសន្សំបុណ្យមានន័យថារស់នៅចេះធ្វើទានសិលភាវនាដូចញាតិញោមបងប្អូនអញ្ចឹងមកធ្វើបុណ្យដែរដូចញោមទាំងអស់គ្នាចឹងមកធ្វើបុណ្យអញ្ចឹងកំណើតរបស់សត្វប្រេតមកធ្វើបុណ្យរាល់ថ្ងៃសន្សំពូជបុណ្យរាល់ថ្ងៃក៏ប៉ុន្តែនៅពេលដែលសត្វនឹងស្លាប់ទៅមានជីវិតនៃចិត្តអកុសលធម៌ណាមួយទីហោថានឹកកូនអាឡ័យប្តីអាឡ័យប្រពន្ធជាប់ជំពាក់នឹងទ្រព្យជាប់ជំពាក់នឹងវណ្ណៈឋានៈបុណ្យស័ក្តិហើយជាប់ជំពាក់អញ្ចឹងបុណ្យមានហើយមានន័យថាបើដំណើររបស់សត្វលោកណាដែលធ្វើបុណ្យហើយតែគ្រាន់តែអាឡោះអាឡ័យជាមួយនឹងញាតិលោកថាកំណើតនឹងកើតជាប្រេតយល់ទេហើយកំណើតកើតជាប្រេតនៅក្នុងទីនេះមិនមែនប្រេតអាស្រ័យបាយបិណ្ឌទេគឺកំណើតប្រេតអាស្រ័យបុណ្យអាស្រ័យបុណ្យនៅក្នុងទីនេះបានដល់បុណ្យតកេណានុបទានមានន័យថាការតាមបំពេញឧទ្ទិសឲ្យនៅទាន
ចឹងបានអ្នកពុទ្ធសាសនាយើងច្រើនតែយើងធ្វើបុណ្យតក្កណានុប្រទានឲ្យអ្នកស្លាប់ហ្នឹងឯងអ្នកស្លាប់ហ្នឹងគឺមានន័យថាគេគិតថាអ្នកណាដែលគេធ្វើបុណ្យហើយក៏ប៉ុន្តែគេព្រួយបារម្ភជីវន្តចិត្តរបស់គាត់អាឡ័យកូនចៅគេទៅតក្កណានុប្រទានឲ្យទៅអញ្ចឹងសត្វទាំងអស់ហ្នឹងគេហៅប្រែតប្រែតនៅក្នុងទីនេះមានន័យថាកំណើតមួយយ៉ាងដែលដេកនៅចាំទទួលបុណ្យរបស់អ្នកដតីវាអញ្ចឹងហ៎ហើយរឿងហ្នឹងមានឧបមាដូចជាមានដាបិតា2រូបដែលចិញ្ចឹមកូនប្រុសទាំង14រូបនៅសម័យនោះមានក្ដុំ2អ្នកប្ដីប្រពន្ធមានណាមានទ្រព្យសម្បត្តិច្រើនតាំងពីកាយជាមួយគ្នាមកមានទ្រព្យច្រើនក្ដុំ2រូបហ្នឹងធ្វើបុណ្យតាំងពីក្មេងបងប្អូនធ្វើបុណ្យតាំងពីក្មេងរហូតដល់ចាស់មានកូនប្រុស7រូបកូនស្រី7រូបថាធ្វើបុណ្យនោះធ្វើបុណ្យអើយធ្វើបុណ្យចិត្តល្អអើយចិត្តល្អដែលធ្វើបាបហ្នឹងណាដល់ពេលស្លាប់ទៅនឹកកូនគាត់ថាយីតិចអញស្លាប់ទៅកូនកូនឆ្លោះគ្នាទៅដើមទ្រាំញញោមគាត់ចឹងណាគាត់ថាតិចស្លាប់ទៅកូនអញវាយគ្នាទៅដើមទ្រាំពួកកូនច្រើនណាកូនប្រុស7កូនស្រី7ដល់គាត់ចឹងភ្លេចគិតបន់ស្លាប់ទៅទៅកើតប្រែតទៅកើតប្រែតណាទៅកើតប្រែតហ្នឹងមិនប្រែតដើរទៅណាទេគឺប្រែតហ្នឹងគឺប្រែតរងចាំបុណ្យរបស់ញាតិដោយនៅក្នុងត្រោតគាត់ទៅសូនចឹងពួកញាតិមកឲ្យកាន់ផ្ទះញាតិដោយគិតថាជាផ្ទះរបស់ខ្លួនមានន័យថាស្លាប់ទៅកើតជាប្រែតហ្នឹងដើរទៅរោញាតិហើយរោញាតិហ្នឹងសង្ឃឹមតែញាតិហ្នឹងធ្វើបុណ្យទៅឲ្យមិនសង្ឃឹមបាយបិណ្ឌទេណាមិនមួយឆ្នាំម្ដងបោះបាយបិណ្ឌឲ្យមិនចឹងទេសង្ឃឹមឲ្យញាតិធ្វើបុណ្យឲ្យរាល់ថ្ងៃតក្កណានុប្រទានឲ្យរាល់ថ្ងៃនឹងកំណើតប្រែតអសុរកាយបងប្អូនស្គាល់អសុរកាយទេកំណើតអសុរកាយដែលច្រើនតែដើរកាច់កចូលរូបយើងញាតិរបស់យើងអ្នកណាចូលរូបដែរឃើញមនុស្សចូលរូបទេតាមន័យធម៌អសុរកាយហ្នឹងលោកថាគឺជាបុគ្គលឯណាដែលកាចកាចមនុស្សណារស់នៅដែលកាចកាចកាចយ៉ាងម៉េចមានន័យថារស់នៅជាមនុស្សរៀនធ្មប់រៀនអាគមធ្មប់រៀនស្នែរៀនធ្វើកថាយន្តចាក់ទឹកឲ្យគេរំដោះគ្រោះដោះស្នែដាក់ស្នែអញ្ចឹងមនុស្សដែលរៀនវិជ្ជាបែបនេះគេហៅថាវិជ្ជាដែលតរប់កំណើតរបស់អ្នកតាគឺកំណើតរបស់ពួកអសុរកាយអញ្ចឹងប្រសិនបើកំណើតរបស់ពួកអសុរកាយហ្នឹងកំណើតនឹងឯងដែលមកអុកឡុកយើងរាល់ថ្ងៃហ្នឹងកំណើតពួកអ្នកទាំងអស់ហ្នឹងគឺថាមកចូលរុកយើងមកអុកឡុកយើងមករោរឿងយើងឲ្យយើងនឹងឲ្យកំណើតទាំងអស់ហ្នឹងអសុរកាយហ្នឹងសោយបានដុំបាយដែលយើងបោះចោលខ្លះហើយអាចអនុមោទនាបុណ្យបានខ្លះតាមន័យធម៌អញ្ចឹងមានន័យថាដែលយើងធ្វើឲ្យនេះដែលយើងបោះបាយបិណ្ឌឲ្យនឹងគឺអសុរកាយទាំងឯងប៉ុន្តែនៅក្នុងន័យធម៌លោកពន្យល់ថាពួកអសុរកាយនឹងគ្រាន់តែបានមកស្ងប់ចិត្តទេឧទាហរណ៍ថាបាទទៅយើងចង់ចាក់ទឹកឲ្យតែកំណត់ឲ្យពួកអសុរកាយដូចជាបាទធ្លុះអញ្ចឹងបងប្អូនកាក់ទឹកបានតែសើមបាទតែទឹកនៅទេអត់នៅទេអញ្ចឹងមានន័យថាកំណត់អសុរកាយគ្រាន់តែស្ងប់ចិត្តស្ងប់ចិត្តយ៉ាងម៉េចពេលដែលយើងបោះដុំបាយឲ្យទៅពួកហ្នឹងបានស្ងប់ចិត្តហើយរឿងបោះដុំបាយបងប្អូនមើលទម្លាប់ខ្មែរយើងមិនបាច់ដល់ថ្ងៃមួយភក្ត្របត់ទេណាមានន័យថារាល់ថ្ងៃបងប្អូនទៅក្នុងព្រៃចាស់ចាស់ថាណែទៅហូបបាយព្រៃកំភ្លេចដាក់បាយក្នុងស្លឹកឈើឲ្យពួកខ្មោចស៊ីផងប្រយ័ត្នគេចូលរុកធ្លាប់ឃើញទេហើយតែអ្នកណាដាក់បាយទៅព្រៃអត់ដាក់បាយឲ្យពួកនឹងស៊ីពួកនឹងវាចូលរុកយើង
ដល់ចូលរូបយើងវាធ្វើຕົកយើងអញ្ចឹងហ៎អញ្ចឹងពួកហ្នឹងវានៅរាល់ថ្ងៃមិនចាំថ្ងៃ100ទេពួកអសុរកាយហ្នឹងអញ្ចឹងបានថាការដែលរស់នៅនោះត្រូវផ្សព្វផ្សាយមេត្តាធម៌ត្រូវផ្សព្វផ្សាយមេត្តាធម៌ហើយបើអត់ផ្សព្វផ្សាយមេត្តាធម៌ទេបងប្អូនលំបាកអញ្ចឹងលោកគ្រូអាត្មាគ្រាន់តែចង់លើកឡើងពាក្យ3ថានរៈប្រែតអសុរកាយនរៈយើងបានយល់ហើយថានរៈសោយភ្លើងជាអាហារប្រែតសោយបុណ្យតេកានុប្រទានជាអាហារហើយពួកអសុរកាយអាចទទួលតេកានុប្រទានខ្លះនិងមិនអាចខ្លះមូលហេតុអីប្រសិនបើអសុរកាយខ្លះជាមច្ឆាតតិយល់ហើយយល់ហើយអសុរកាយខ្លះមច្ឆាតតិអត់ចេះទទួលបុណ្យទេយើងខំធ្វើបុណ្យឧទ្ទិសតេកានុប្រទានអោយញាតិទទួលខ្លាយតកាចមើលកាលនៅជាមនុស្សកាចម្លឹងម្លឹងមែនទេញោមដែលកាច់គេមិនស្ទេះធ្វើបុណ្យផងដល់ពេលស្លាប់ទៅចេះទទួលមិនកើតតែបើសិនជាចេះអនុមោទនាគ្រាន់បានរួចផុតណាតែបើថាមិនចេះអនុមោទនាបានតលិតចឹងឯងលិតកំអែលឲ្យយើងដោះដំបាយនឹងបានលិតស្ងប់ចិត្តផ្លែនផ្លែទេឆ្នាំក្រោយមករោយើងយើងទៀតប្រហែលមួយផ្លែនឹងរោរឿងយើងទៀតយល់ហើយញាតិញោមបងប្អូនយល់ហើយអញ្ចឹងលោកគ្រូចង់ផ្ដល់បទសិក្សាថាហេតុអីបានថាព្រះពុទ្ធសាសនាពយល់អញ្ចឹងហើយតម្រូវឲ្យបងប្អូនមកបោះបាយបិណ្ឌចែកថាបុរាណចង់ឲ្យយើងទាំងអស់គ្នាហ្នឹងមកដើម្បីស្ដាប់ធម៌ទេប៉ុន្តែជាប់នៅក្នុងកិច្ចការងារហ្នឹងក៏ប្រាប់ថាត្រូវបោះបាយបិណ្ឌផងទៅពីព្រោះសម័យនោះគឺសម័យព្រះបាទអង្គឌួងគឺមានសង្គ្រាមមនុស្សស្លាប់ច្រើនអញ្ចឹងត្រូវធ្វើបុណ្យតាមវិធីច្រើនវិធីសាសនាបុណ្យកាន់បិណ្ឌនេះបែងចែកជា2តាមពិធីព្រះពុទ្ធសាសនាគឺប្រគេនទានចំពោះសង្ឃតាមពិធីព្រហ្មញ្ញសាសនាគឺធ្វើកន្ទោងបាយមាត់នៅក្នុងចានហើយបោះដំបាយទៅឲ្យពពួកប្រែតយល់ទេដោយការសែនប្រេនចាក់ទឹកហៅញាតិរបស់យើងមកអានឹងជាពិធីរបស់ព្រហ្មញ្ញភ្ជាប់ជាមួយនឹងព្រះពុទ្ធសាសនាទេតែឲ្យថាប្រកបឲ្យប្រែតនឹងឲ្យស្ងប់អស់រួចផុតពីវិស័យនឹងអត់អាចរួចទេគ្រាន់តែស្ងប់ចិត្តហើយបងប្អូនពពួកប្រែតខ្លះមិនអាចចូលវត្តបានទេណាតិចថាប្រែតខ្លះចូលវត្តនៅក្នុងវត្តដែលមានបារមីតាមខ្លោងទ្វារមានទេវតារក្សាទាំងអស់ប្រែតណាដែលមានវណ្ណៈទាបបុណ្យទាបទេវតាកាន់ដបងមិនឲ្យចូលទេណាគឺទេវតានៅយាមអញ្ចឹងបានវត្តខ្លះគេធ្វើយៈគេធ្វើយៈការពារអញ្ចឹងបើសិនជាពពួកនៃអសុរកាយខ្លះបុណ្យទាបគឺថាអត់អាចចូលវត្តបានទៀតយើងមើលរឿងនៅក្នុងពុទ្ធសាសនាពពួកនៃអសុរកាយខ្លះមិនអាចចូលវត្តបានទេតែពពួកអសុរកាយខ្លះចូលបានអញ្ចឹងបានថាយើងធ្វើនេះគ្រាន់តែជាចេះចង់ផ្ដល់បទសិក្សាថាពួកអសុរកាយនេះសូមបងប្អូនបោះដំបាយឬកំបោះថ្ងៃហ្នឹងបងប្អូនទៅវិញរៀនគិតដល់បងប្អូនរស់នៅប្រចាំថ្ងៃឃើញចាស់មុននឹងគិតហូបអីគិតយកអាបាយកតិចកតីដែលសេះសល់ហ្នឹងហើយទៅដាក់តាមដើមឈើហ៎បោះចោលជុំវិញផ្ទះហ៎ធ្វើអញ្ចឹងដើម្បីអនុគ្រោះដល់ពួកអសុរកាយនឹងដែរក្រែងលោកពួកហ្នឹងវាស្ងប់ចិត្តយល់ទេតែកុំគិតថាពួកហ្នឹងសោយដំបាយនឹងរួចខ្លួនពីវិស័យពីអត្តភាពនឹងអត់អាចទេប៉ុន្តែបើយើងនេះយើងជូនបន់ទៅបើសិនអសុរកាយណាមានសមាធិធេត្រេកអរកើតរួចផុតទៅកើតនៅក្នុងទេវតាទៅទៅកើតនៅក្នុងមនុស្សមកយល់ទេតែបើថាឲ្យរួចផុតគឺមិនរួចទេអញ្ចឹងអាត្មាបញ្យល់ថ្ងៃទី1ហ្នឹងគឺជាប់តាក់ទងនឹងពាក្យថានរៈប្រែតអសុរកាយដល់ញាតិញោមប៉ុណ្ណឹងសិនហើយយើងជួបគ្នាសិក្សានៅការបទសិក្សាបន្តទៀតសូមអនុមោទនា